អ្នកដែលធំជាងគេខណៈនោះពួកសាវកចចេកគ្នាចង់ដឹងថាក្នុងចំណោមពួកគេនរណាធំជាងគេព្រះយេស៊ូវឆ្វេងយល់គំនិតរបស់គេក៏យកក្មេងម្នាក់មកឲ្យឈរក្បែរព្រះអង្គរួចមានព្រះបន្ទូលទៅគេថាអ្នកណាទទួលក្មេងនេះក្នុងនាមខ្ញុំក៏ដូចជាបានទទួលខ្ញុំដែរហើយអ្នកណាទទួលខ្ញុំក៏ដូចជាបានទទួលព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកនោះដែរត្បិតអ្នកណាមានឋានៈទាបជាងគេក្នុងចំណោមអ្នករាល់គ្នាគឺអ្នកនោះហើយជាអ្នកធំជាងគេអ្នកណាមិនជំទាស់នឹងយើងអ្នកនោះជាពួកយើងលោកយ៉ូហានទូលព្រះអង្គថាព្រះគ្រូយើងខ្ញុំបានឃើញបរិសុទ្ធម្នាក់ដេញខ្មោចក្នុងនាមព្រះគ្រូយើងខ្ញុំបានខាត់គាត់ព្រោះគាត់មិនមកតាមព្រះគ្រូដូចយើងខ្ញុំព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់វិញថាកុំខាត់គេអីត្បិតអ្នកណាមិនជំទាស់នឹងអ្នករាល់គ្នាអ្នកនោះនៅខាងអ្នករាល់គ្នាហើយ